បរមនៈបានប្តឹងសមត្ថកិច្ចខណ្ឌច្បារអំពើឲ្យចាប់ឃាត់រថយន្តប្រភេទកាមេរីឆ្លាមស្រីឆ្នាំ2000ពាក់ស្លាកលេខភ្នំពេញ 2អុយ 081 បៃដោយអះអាងថាជារថយន្តរបស់ខ្លួនដែលបានបាត់អស់រយៈពេលជាង 2 ឆ្នាំមកហើយតែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺម្ចាស់រថយន្តចុះពីលើរថយន្តហើយបង្ហាញកាតក្រេឌីតថានេះគឺជារថយន្តរបស់ខ្លួនទេ ករណីនៃការចាប់ឃាត់រថយន្តនេះគឺបានធ្វើឡើងកាលពីល្ងាចថ្ងៃអាទិត្យកន្លងទៅនៅចំណុចផ្លូវច្រាំងបាក់ស្ថិតនៅក្នុងសង្កាត់ច្បារអំពើបរិសដែលកាន់កាប់កាតក្រីរថយន្តដែលថតចម្លងនិងប្តឹងសមត្ថកិច្ចឲ្យចាប់ឃាត់រថយន្តថាជារបស់ខ្លួនដែលបានបាត់នោះមានឈ្មោះលោកមឿនអាយុ42ឆ្នាំមានទិលំនៅនៅក្នុងសង្កាត់បឹងត្របែកខណ្ឌចំការមនបានថ្លែងថា រថយន្តនេះខ្លួនបានបាត់អស់រយៈពេល 2 ឆ្នាំមកហើយនិងកំពុងតែតាមស្វែងរកក៏ឃើញប្តឹងឲ្យសមត្ថកិច្ចចាប់ឃាត់តែម្ដងដោយឡែកបរិសដែលជិះក្នុងរថយន្តឈ្មោះងួនចន្ទធីអាយុ23ឆ្នាំរស់នៅខុំសំបួរស្រុកស្វាយទាបបានអះអាងថារថយន្តនេះគឺជារបស់ខ្លួនទេដែលមានកាតក្រីនិងលិខិតទិញលក់ត្រឹមត្រូវពីឈ្មោះឈៀងឈិនអាយុ63ឆ្នាំរស់នៅ ខណ្ឌចំការមនក្នុងតម្លៃ8,400ដុល្លារអាមេរិកក្រោយមកគេក៏ឃើញឈ្មោះឈៀនឈិនបានមកធ្វើការអះអាងថាខ្លួនពិតជាបានលក់រថយន្តប្រភេទកាមេរីឆ្លាមពាក់ស្លាកលេខភ្នំពេញ 2អុយ 086នោះទៅឲ្យឈ្មោះងួនចន្ទធីពិតប្រាកដមែនហើយបើតាមការពិនិត្យកាតក្រីរថយន្តបង្ហាញថាបរិសឈ្មោះលោកមឿនដែលអះអាងថារថយន្តរបស់ខ្លួនបានបាត់នោះមានឈ្មោះម្ចាស់កម្មសិទ្ធិ ហ៊ុតស្រីនួនចំណែកឯឈ្មោះងួនចន្ទធីដែលកំពុងតែកាន់កាប់រថយន្តកាត់គ្រីមានម្ចាស់កម្មសិទ្ធិឈ្មោះឈិនឈិនចំពោះករណីនេះលោកម៉ៅសឿតដែលជាអធិការរងនគរបាលខណ្ឌច្បារអំពើបានថ្លែងថាដោយសារតែរឿងរ៉ាវនេះវាស្មុគស្មាញពេកព្រោះតាមម្នាក់ម្នាក់សុទ្ធតែអះអាងថាជារបស់ខ្លួននិងមានកាត់គ្រីលោកក៏បានកសាងសំណុំរឿងបញ្ជូនទៅព្រមត្តកម្រិតស្រាល នៃរាជធានីភ្នំពេញដើម្បីធ្វើការដោះស្រាយទៅតាមនីតិវិធីបន្ត